សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ចំណេះដឹងទូទៅរបស់ខ្ញុំបាទវីដេអូរបស់ខ្ញុំបាទថ្ងៃនេះនឹងនាំអារម្មណ៍អ្នកទាំងអស់គ្នាទៅស្គាល់អំពីប្រទេសនៅក្នុងទ្វីបអាស៊ីទាំង24បន្តពីវីដេអូថ្ងៃមុនប៉ុន្តែមុននឹងអ្នកទាំងអស់គ្នាស្ដាប់នៅវីដេអូសូមជួយចុចលើពាក្យ Subscribe បន្ទាប់មកជួយចុចលើរូបបណ្ដឹងដើម្បីទទួលបានវីដេអូចំណេះដឹងទូទៅថ្មីថ្មីពី Channel របស់ខ្ញុំបាទជារៀងរាល់ថ្ងៃបាទអញ្ចឹងប្រទេសទាំង24នៅក្នុងទ្វីបអាស៊ីដែលបន្តពីប្រទេសទាំង25ថ្ងៃមុននោះគឺមានដូចតទៅនេះបាទទី26ប្រទេសម៉ាល់ឌីវប្រទេសម៉ាល់ឌីវគឺជាកោះដ៏តូចមួយដែលស្ថិតនៅភាគខាងត្បូងនៃទ្វីបអាស៊ីប្រទេសនេះមានកលាផ្ទៃសរុប298គីឡូម៉ែត្រការ៉េនិងមានប្រជាជនរស់នៅសរុបប្រមាណជា420,000នាក់ប្រទេសនេះមានរដ្ឋធានីឈ្មោះថាម៉ាឡេទី27ប្រទេសម៉ង់ហ្គោលីប្រទេសម៉ង់ហ្គោលីគឺជាប្រទេសមួយដែលស្ថិតនៅភាគខាងកើតនៃទ្វីបអាស៊ីហើយប្រទេសនេះមានកលាផ្ទៃសរុប 1,564,116 គីឡូម៉ែត្រការ៉េនិងមានប្រជាជនរស់នៅសរុបប្រមាណជា3លាននាក់រដ្ឋធានីរបស់ប្រទេសម៉ង់ហ្គោលីមានឈ្មោះថាអូឡាន់បាតាទី28ប្រទេសមីយ៉ាន់ម៉ាប្រទេសមីយ៉ាន់ម៉ាគឺជាប្រទេសមួយដែលស្ថិតនៅភាគអាគ្នេយ៍នៃទ្វីបអាស៊ីមានកលាផ្ទៃសរុប607,578គីឡូម៉ែត្រការ៉េនិងមានប្រជាជនរស់នៅសរុបប្រមាណជា52លាននាក់ប្រទេសនេះមានរដ្ឋធានីឈ្មោះថាណៃពីដរទី29ប្រទេសណេប៉ាល់ប្រទេសណេប៉ាល់គឺជាប្រទេសមួយដែលស្ថិតនៅភាគខាងត្បូងនៃទ្វីបអាស៊ីមានកលាផ្ទៃសរុប147,181គីឡូម៉ែត្រការ៉េនឹងមានប្រជាជនរស់នៅសរុបប្រមាណជា29លាននាក់ប្រទេសនេះមានរដ្ឋធានីឈ្មោះថាខាត់ម៉ាន់ឌូទី30ប្រទេសកូរ៉េខាងជើងប្រទេសកូរ៉េខាងជើងគឺជាប្រទេសមួយដែលស្ថិតនៅភាគខាងកើតនៃទ្វីបអាស៊ីប្រទេសនេះមានកលាផ្ទៃសរុប 120,538 គីឡូម៉ែត្រការ៉េនឹងមានប្រជាជនរស់នៅសរុបប្រមាណជា25លាននាក់ប្រទេសនេះមានរដ្ឋធានីឈ្មោះថាភ្ជុងយ៉ាងទី31ប្រទេសអូម៉ង់ប្រទេសអូម៉ង់គឺជាប្រទេសមួយដែលស្ថិតនៅភាគខាងលិចនៃទ្វីបអាស៊ីមានកលាផ្ទៃសរុប309,500គីឡូម៉ែត្រការ៉េនិងមានប្រជាជនរស់នៅសរុបប្រមាណជា4,400,000នាក់ប្រទេសនេះមានរដ្ឋធានីឈ្មោះថាមូស្កាតទី32ប្រទេសប៉ាគីស្ថានប្រទេសប៉ាគីស្ថានគឺជាប្រទេសមួយដែលស្ថិតនៅភាគខាងត្បូងនៃទ្វីបអាស៊ីមានកលាផ្ទៃសរុប 808,913 គីឡូម៉ែត្រការ៉េនិងមានប្រជាជនរស់នៅសរុបប្រមាណជា211លាននាក់ប្រទេសនេះមានរដ្ឋធានីឈ្មោះថាអ៊ីស្លាមាបាទទី33ប្រទេសប៉ាឡេស្ទីនប្រទេសប៉ាឡេស្ទីនគឺជាប្រទេសមួយដែលស្ថិតនៅភាគខាងលិចនៃទ្វីបអាស៊ីមានកលាផ្ទៃសរុប6,220គីឡូម៉ែត្រការ៉េនិងមានប្រជាជនសរុបរស់នៅប្រមាណជា4,700,000នាក់ប្រទេសនេះមានរដ្ឋធានីឈ្មោះថារ៉ាម៉ាឡាទី34ប្រទេសហ្វីលីពីនប្រទេសហ្វីលីពីនគឺជាប្រទេសមួយដែលស្ថិតនៅភាគអាគ្នេយ៍នៃទ្វីបអាស៊ីមានកលាផ្ទៃសរុប343,448គីឡូម៉ែត្រការ៉េមានប្រជាជនរស់នៅសរុបប្រមាណជា103លាននាក់និងមានរដ្ឋធានីឈ្មោះថាម៉ានីលទី35ប្រទេសកាតាកាតាគឺជាប្រទេសមួយដែលស្ថិតនៅភាគខាងលិចនៃទ្វីបអាស៊ីមានកលាផ្ទៃសរុប 11,586 គីឡូម៉ែត្រការ៉េមានប្រជាជនរស់នៅប្រមាណជា2,500,000នាក់និងមានរដ្ឋធានីឈ្មោះថាដូហា36ប្រទេសរុស្ស៊ីប្រទេសរុស្ស៊ីគឺជាប្រទេសមួយដែលស្ថិតនៅភាគខាងជើងនៃទ្វីបអាស៊ីនិងភាគខាងកើតនៃទ្វីបអឺរ៉ុបដែលគេហៅថាយូរ៉ាស៊ីប្រទេសនេះមានកលាផ្ទៃសរុប 17,098,242 គីឡូម៉ែត្រការ៉េនិងមានប្រជាជនរស់នៅសរុបប្រមាណជា143លាននាក់រដ្ឋធានីរបស់ប្រទេសនេះមានឈ្មោះថាមូស្គូ37ប្រទេសអារ៉ាប៊ីសាអូឌីតប្រទេសអារ៉ាប៊ីសាអូឌីតគឺជាប្រទេសមួយដែលស្ថិតនៅភាគខាងលិចនៃទ្វីបអាស៊ីមានកលាផ្ទៃសរុប 2,149,690 គីឡូម៉ែត្រការ៉េ
នៅមានប្រជាជនរស់នៅសរុបប្រមាណជា 32 លាននាក់ប្រទេសនេះមានរាជធានីឈ្មោះថា រីយ៉ាត 38 ប្រទេសសិង្ហបុរីសិង្ហបុរីគឺជាកោះដ៏តូចមួយដែលស្ថិតនៅភាគអាគ្នេយ៍នៃទ្វីបអាស៊ីប្រទេសនេះមានកម្ពស់ផ្ទៃសរុប 722 គីឡូម៉ែត្រការ៉េនិងមានប្រជាជនរស់នៅប្រមាណជា 5,500,000នាក់ប្រទេសនេះមានរដ្ឋធានីឈ្មោះថាសិង្ហបុរី 39 ប្រទេសកូរ៉េខាងត្បូង កូរ៉េខាងត្បូងគឺជាប្រទេសមួយដែលស្ថិតនៅភាគខាងកើតនៃទ្វីបអាស៊ីប្រទេសនេះមានកម្ពស់ផ្ទៃ 1,363 គីឡូម៉ែត្រការ៉េនិងមានប្រជាជនរស់នៅសរុបប្រមាណជា 50 លាននាក់ប្រទេសនេះមានរដ្ឋធានីឈ្មោះថាសេអ៊ូល ទី 40 ប្រទេសស្រីលង្កាស្រីលង្កាគឺជាប្រទេសមួយដែលស្ថិតនៅភាគខាងត្បូងនៃទ្វីបអាស៊ីមានកម្ពស់ផ្ទៃសរុប 65,610 គីឡូម៉ែត្រការ៉េនិងមានប្រជាជនរស់នៅប្រមាណជា 20 លាននាក់ប្រទេសនេះមានរដ្ឋធានីឈ្មោះថាកូឡុំបូ 41 ប្រទេសសេរីគឺជាប្រទេសមួយដែលស្ថិតនៅភាគខាងលិចនៃទ្វីបអាស៊ីមានកម្ពស់ផ្ទៃសរុប 185,180 គីឡូម៉ែត្រការ៉េនិងមានប្រជាជនរស់នៅប្រមាណជា 18 លាននាក់ប្រទេសនេះមានរដ្ឋធានីឈ្មោះថាដាម៉ាស្កឹស 42 ប្រទេសតាជីគីស្ថានប្រទេសតាជីគីស្ថានគឺជាប្រទេសមួយដែលស្ថិតនៅភាគកណ្ដាលនៃទ្វីបអាស៊ីមានកម្ពស់ផ្ទៃសរុប 143,100 គីឡូម៉ែត្រការ៉េនិងមានប្រជាជនរស់នៅសរុបប្រមាណជា 8,700,000 នាក់ រដ្ឋធានីរបស់ប្រទេសនេះមានឈ្មោះថា Dushanbe 43 ប្រទេសថៃគឺជាប្រទេសមួយដែលស្ថិតនៅភាគអាគ្នេយ៍នៃទ្វីបអាស៊ីមានកម្ពស់ផ្ទៃសរុប 513,120 គីឡូម៉ែត្រការ៉េនិងមានប្រជាជនរស់នៅប្រមាណជា 68 លាននាក់ប្រទេសនេះមានរាជធានីឈ្មោះថាបាងកក 44 ប្រទេសទួរគី ប្រទេសទួរគីគឺជាប្រទេសមួយដែលស្ថិតនៅភាគខាងលិចនៃទ្វីបអាស៊ីនិងភាគអាគ្នេយ៍នៃទ្វីបអឺរ៉ុបដែលគេហៅថា Eurasia ប្រទេសនេះមានកម្ពស់ផ្ទៃសរុប 738,562 គីឡូម៉ែត្រការ៉េនិងមានប្រជាជនរស់នៅប្រមាណជា 79,500,000 នាក់ប្រទេសនេះមានរដ្ឋធានីឈ្មោះថាអានការ៉ា 45 ប្រទេសទួកមែននីស្ថាន ទួកមែននីស្ថានគឺជាប្រទេសមួយដែលស្ថិតនៅភាគកណ្ដាលនៃទ្វីបអាស៊ីមានកម្ពស់ផ្ទៃសរុប 488,100 គីឡូម៉ែត្រការ៉េនិងមានប្រជាជនរស់នៅសរុបប្រមាណជា 5,600,000នាក់ប្រទេសនេះមានរដ្ឋធានីឈ្មោះថា Ashgabat 46 ប្រទេសអារ៉ាប់រួមគឺជាប្រទេសមួយដែលស្ថិតនៅភាគខាងលិចនៃទ្វីបអាស៊ី មានកម្ពស់ផ្ទៃសរុប 83,600 គីឡូម៉ែត្រការ៉េនិងមានប្រជាជនរស់នៅសរុបប្រមាណជា 9,200,000 នាក់ប្រទេសនេះមានរដ្ឋធានីឈ្មោះថាអាប៊ូដាប៊ី 47 ប្រទេសអ៊ុយបេគីស្ថានគឺជាប្រទេសមួយដែលស្ថិតនៅភាគកណ្ដាលនៃទ្វីបអាស៊ីមានកម្ពស់ផ្ទៃសរុប 447,400 គីឡូម៉ែត្រការ៉េនិងមានប្រជាជនរស់នៅសរុបប្រមាណជា 31 លាននាក់ ប្រទេសនេះមានរដ្ឋធានីឈ្មោះថា Tashkent 48 ប្រទេសវៀតណាមគឺជាប្រទេសមួយដែលស្ថិតនៅភាគអាគ្នេយ៍នៃទ្វីបអាស៊ី មានកម្ពស់ផ្ទៃសរុប 331,212 គីឡូម៉ែត្រការ៉េនិងមានប្រជាជនរស់នៅប្រមាណជា 94 លាននាក់ ប្រទេសនេះមានរដ្ឋធានីឈ្មោះថា Hanoi 49 ប្រទេសយេម៉ែន ប្រទេសយេម៉ែនគឺជាប្រទេសមួយដែលស្ថិតនៅភាគខាងលិចនៃទ្វីបអាស៊ីមានកម្ពស់ផ្ទៃសរុប 527,968 គីឡូម៉ែត្រការ៉េមានប្រជាជនរស់នៅសរុបប្រមាណជា 27,500,000 នាក់និងមានរដ្ឋធានីឈ្មោះថា Sanaa បាទសូមអរគុណចំពោះការតាមដានស្ដាប់ចំនួនប្រទេសទាំងអស់នៅក្នុងទ្វីបអាស៊ីអញ្ចឹងវីដេអូរបស់ខ្ញុំបាទនៅភាគក្រោយខ្ញុំបាទនឹងធ្វើវីដេអូបន្តទៀតជាមួយនឹងប្រទេសទាំងអស់ដែលស្ថិតនៅក្នុងទ្វីបអឺរ៉ុបវិញម្ដងបាទសូមអរគុណចំពោះការតាមដានស្ដាប់បាទ